នៅក្នុងមេរៀននេះខ្ញុំនឹងបង្ហាញអ្នកទាំងអស់គ្នាពីដំណាក់កាលក្នុងការផ្ទៀងផ្ទាត់ក៏ដូចជារៀបចំកម្រងសម្នூឲ្យបានត្រឹមត្រូវនិងស្អាតមុនពេលដែលយើងបញ្ជូនកម្រងសម្នூចេញទៅឲ្យគេបំពេញអូខេអញ្ចឹងក្នុងមេរៀនមុនខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នារួចហើយពីរបៀបបញ្ចូលកម្រងសម្នூ អឺបញ្ចោសំណួរទៅក្នុងកម្រងសំណួរអញ្ចឹងអឺប៉ុន្តែយើងអត់ទាន់បានអត់ទាន់បានអឺពិនិត្យវានៅឡើយទេអញ្ចឹងដើម្បីមើលថាតើកម្រងសំណួររបស់យើងមានរៀបបែបណាសមរម្យហើយអឺសំណួររបស់យើងអឺបង្ហាញរបៀបណាអញ្ចឹងយើងអាចចុចនៅទីនេះមើលជាមុនដើម្បីមើលកម្រងសំណួររបស់យើង អីអញ្ចឹងនេះគឺជាអវ័យដែលអឺអ្នកបំពេញកម្រងសំណួររបស់យើងនឹងឃើញអូខេអញ្ចឹងទៅចូលមើលដបងគាត់នឹងអានអឺពីសិក្តីបដ ᱟ មហើយបន្ទាប់មកគាត់ចុចបំទອບអញ្ចឹងវាចូលទៅផ្នែកទី1ដែលជាព័ត៌មានទូទៅយើងអាចយើងអាចសាកចុចមកអឺមនុស្សប្រូ Page Pro អើកម្រិតបាត់ថមអញ្ចឹងខ្ញុំអាចឫះបានតមួយទេត្រូវហើយអើឃុំកន្លែងនេះខ្ញុំដាក់ឃុំ oval geotihol ប្រភេទជនងីរងគ្រោះកន្លែងនេះខ្ញុំចង់ឲ្យគាត់អាចឫះបានច្រើនលើសពីមួយអូខេអញ្ចឹងខ្ញុំអាចឫះបានច្រើន ទីហោថាខ្ញុំជាជនពិការហើយក្រីក្រហើយជាជនជិតដើមភ يات តិចទៀតអឺចំនួនសមាជិកក្នុងគ្រួសារខ្ញុំ5នាក់អូខេឥឡូវនៅត្រង់កន្លែងនេះយើងឃើញនេះនៅពេលដែលខ្ញុំវាយលេខ5ជាវិសាខ្មែរជាអសខ្មែរវាបង្ហាញថាបញ្ចូលលេខលាតាំងតែប៉ុណ្ណោះអញ្ចឹងអសាអ្វីដែលយើងបានដាក់ នៅពេលដែលមានកំហុសហ្នឹងវានឹងបញ្ហាញនៅពេលដែលគេប្រព្រឹត្តកំហុសនៅក្នុងសំណួរនេះអញ្ចឹងបងខ្ញុំដូរទៅជាលេខ5វិញអញ្ចឹងអាកំហុសសាកំហុសហ្នឹងវាបាត់ទៅវិញអូខេហើយបន្តមកខ្ញុំចុចបន្តត្រង់កន្លែងនេះខ្ញុំនឹងដាក់ប្រភពទឹកចម្ងងខ្ញុំយកទឹករត់ ឯកឡိုင်းនេះខ្ញុំឃើញខុសមួយនេះអឺស្ទឹងសរខ្ញុំដាក់ស្រៈអឺអញ្ចឹងខ្ញុំចំណាំទុកថាសំណួរទី6ខ្ញុំត្រូវកែនៅកន្លែងនេះអឺលេខ7បរិមាណទឹកប្រើប្រាស់ក្នុងមួយថ្ងៃគឺជាម៉ែត្រគូបអញ្ចឹងខ្ញុំនឹងដាក់3តើបរិមាណទឹកប្រើប្រាស់ប្រចាំឆ្នាំគ្រប់គ្រាន់ទេសម្រាប់គ្រួសារនេះថាมันគ្រប់ទេ លេខ9គុណភាពទឹកដែលអ្នកប្រើប្រាស់វិតតម្លៃពី0ទៅ5 0មានន័យថាកក់ខ្វក់ខ្លាំងហើយ5ស្អាតខ្លាំងអញ្ចឹងអឺទឹករត់ខ្ញុំឲ្យលេខ4បើន័យថាស្អាតប៉ុន្តែវាមិនស្អាតខ្លាំងណាស់ណាទេលេខ10 ចឹងខ្ញុំអាចបញ្ចូលមកអឺធ្លាប់អឺរៀករុះអឺសំណួរទី11តើអ្នកគិតថាសហគមន៍គួរធ្វើបែបណាដើម្បីដោះស្រាយបញ្ហាទឹកមិនស្អាតនៅក្នុងសហគមន៍ខេតទីអឺវាទៅទី12នឹងចា ហ okay. ើយខ្ញុំនឹកឃើញតពីនឹងអឺអូខេហើយបន្តមកដើម្បីសាកល្បងខ្ញុំមកចុចដាក់ស្នើដើម្បីបញ្ជូនអញ្ចឹងសំណើរបស់ខ្ញុំអឺកម្រងសំណួររបស់ខ្ញុំត្រូវបានបញ្ជូនអូខេជាខ្ញុំអាចកែបានខ្ញុំឃើញកំហុសនៅត្រង់សំណួរទី6កន្លែងនេះត្រូវដាក់ស្រៈអឺមិនស្រៈអឺទេស្ទឹង ហើយខ្ញុំមកចូលចិត្តពណ៌នេះទេខ្ញុំអាចដូរពណ៌ឲ្យនៅកន្លែងនេះបានតាមខ្ញុំចូលចិត្តពណ៌ Q ចុចអនុវត្តឥឡូវគេដូរពណ៌ទៅជាពណ៌ Q អញ្ចឹងខ្ញុំឃើញថាអឺ ការកែប្រៃតែប៉ុណ្្នឹងហើយខ្ញុំបានផ្ទៀងផ្ទាត់ហើយហើយហើយចម្លើយដែលខ្ញុំបានបញ្ចូលមួយហ្នឹងក៏បានទទួលបានដែរអញ្ចឹងគឺបានន័យថាអឺខ្ញុំបានផ្ទៀងផ្ទាត់នឹងសាកល្បងកំរងសំណួររបស់ខ្ញុំរួចរាល់ហើយអញ្ចឹងអឺបន្តមកទៀតខ្ញុំនឹងផ្ញើកំរងសំណួរអឺ វិធីផ្ញើកម្រងសំណួរមានមានច្រើនតែខ្ញុំនៅបង្ហាញអ្នកទាំងអស់គ្នាវិធីងាយដល់ឲ្យតែគេនិយមប្រើទី1គឺយើងប្រើដំណរនេះយើងចុចយកកន្លែងនេះឲ្យយកចម្លងអញ្ចឹងវានឹងចម្លងលីងនឹងຕົកឲ្យយើងអាចចូលទៅ Facebook ឬក៏ Telegram ដើម្បីដើម្បី ចែករំលែកនៅកំរងនៅលីងនេះបានដំណោនេះបានអញ្ចឹងនៅពេលដែលគេចុចលើដំណោហ្នឹងគេនឹងចូលមកអឺមគេនឹងចូលមកកំរងសំណួររបស់ខ្ញុំយើងហើយគេអាចឆ្លើយវាបានអូខេហើយអឺវិធីទី2គឺយើងអាចแชร์បានយើងអាចចែកបានចែករំលែកបានចុចទីនេះមកលើ Facebook អញ្ចឹងវានឹងបើក Facebook របស់ខ្ញុំយើងហើយយើងអាចចែករំលែកបាន